ណែតិចច្រឡំនឹងតារាចម្រៀងព្រៀបសវត្តដូចមែនតើណាជាងមកមុខខ្មៅណាណាណែថ្ងៃនេះដោយសារមករយៈនេះយើងគ្រាន់តែយើងមានអាឧបករណ៍កៅផ្ដាងនេះទុកក៏វាចេះតែស្រួលស្រួលពេកថ្ងៃនេះមកប្រាប់អាតិចនិចពីយើងពីដើមមិញដែលមិនមានឧបករណ៍នេះណាពេលឬមួយក៏បងប្អូនជាងយើងមកទៀងម៉ូតូខ្លួនយើងផ្ទាល់ហើយយើងបែកផ្ដាងបែកអុយនៅតាមដប់តាមព្រៃទៅយើងមានឧបករណ៍នេះទៅតាមជាមួយខ្ញុំប្រាប់ពីរបៀបក្នុងការដកសម្បកផ្ដាងចេញណាហើយបងប្អូនក៏បានមើលហើយវីដេអូផ្សេងផ្សេងរបស់ដែលគេធ្វើគ្រប់គ្នាប្រងព្រាតប៉ុន្តែថ្ងៃនេះខ្ញុំមកបង្ហាញពីវីដេអូរបស់ខ្ញុំម្ដងដែរពេលដែលយើងបែកកង់តាមដប់តាមព្រៃឬមួយក្នុងផ្ទះក៏ដោយតែយើងអត់មានឧបករណ៍កៅសម្បកផ្ដាងនេះឬយើងធ្វើតាមបែបបុរាណមាន5 6ជំរើសមាន5 6វិធីប៉ុន្តែថ្ងៃនេះខ្ញុំមកប្រាប់វិធីមួយដែលដែលយើងអាចធ្វើបានងាយងាយដែលយើងយកផ្ដាងផ្ដាងដូចគ្នាចេះរបស់វាណាគូរបស់វាក៏បានឬមួយក៏ក្រឹបរបស់វាក៏បានយើងមកដំវាបំបែសិនមកណាដំវាបំបែប្រយ័ត្នខ្ទាតចំភ្នែកហ្នឹងណាដំវាបំបែចេះសិនមកហើយយកក្រឹបរបស់វាយកក្រឹបរបស់វារៀបបើអានេះយើងយើងយើងចេះយូរហើយអាក្បួនចេះនោះដោយសារពីដើមមិញយើងមិនទាន់មានឧបករណ៍ទំនើបណាហើយយើងលាបខ្លាញ់គោខ្លាញ់គោលាបអាស្អិតនេះមកវាស្រួលដាក់ហើយរៀបគ្របបញ្ចូលរៀបគ្របវាបញ្ចូលខ្ញុំវាភ្លេចដែរខានធ្វើយូរនឹងភ្លេចនឹងប្រហែលគ្របគ្របនឹងជា4នឹងជានឹងជា6ភ្លេចហើយដាក់ដាក់6សាក់មើលសិនខ្ញុំវាភ្លេចបានរៀបកូនជាងចាំមើលណានេះកូនជាងមើលច្រោះជ្រងវិធីនេះសម្រាប់យើងធ្វើដាច់សយ៉ាល2 4 5ដាក់6សាក់មើលសិនខ្លាចខ្ញុំវាភ្លេចដោយសារយើងខានធ្វើយូរយើងធ្វើតែអាងតែមានឧបករណ៍ហើយក៏មិនបានយីនេះយើងរៀបចំ6គ្រាប់មកកាមេរ៉ាចូលជីតតិចរៀប6គ្រាប់ណារៀបខ្លាញ់គោដាក់6គ្រាប់ហើយយកយកស្នូលរបស់វាស្នូលរបស់វាដាក់កូនដៃយើងមិនយកពាក្យសិញ្ជីនណាណាយកមកមកដាក់ចេះដាក់បញ្ចូលចេះមកហើយញែកគ្រាប់របស់វាមួយខាង2មួយខាង2ណាដូចជា6ចេះខ្ញុំខ្ញុំវាភ្លេចណាស់ណាញែកវាញែកគ្រាប់វាឲ្យរាយឲ្យស្មើគ្នាមកយើងដំបញ្ចេញបានហើយណាញែកវាចេះមកហើយយើងយកដែកណាដែលសំល្មមតែមកអាចដំចេញបាននេះល្មមអត់តែជាល្មមណាដំបញ្ចេញតែមើលលុតអត់ម៉ូណាអត់ម៉ូទេអានេះអត់ម៉ូបើអត់ម៉ូគេមានមករបៀបទៀតគេគេយកដែកគឹះដែកគឹះឬមួយក៏សប៉ុន្តែខ្ញុំសាកមើលមួយទៀតសាកមួយទៀតតែអត់ទាន់អស់ចិត្តទេព្រោះធ្លាប់ដោះចេញប៉ុន្តែអាខ្លះដែលវាតឹងខ្លាំងក៏ពិបាកដែរណាមិនចេះថាស្រួលទេប៉ះអាណាយ៉ាក៏យ៉ាដែលអានេះយើងដឹងធ្វើម៉េចយើងត្រូវតែធ្វើវា2 4 5 6 2 4 5 6ដាក់ដាក់7សាក់មើលមកខ្ញុំវាផ្លេចនឹងជា7នឹងជា6អានេះធ្វើជាដាក់7បើចូលដាក់7អដាក់7ដាក់8មើលវាខានធ្វើយូរមិនដេញហ៎នេះដាក់ដាក់តែ7 7ចូលដាក់7គ្រាប់ហើយញែកវាសាក់មើលដកវែនចេញទៅល្ងិតមើលមិនឃើញដាក់7គ្រាប់មិនខ្ញុំដាក់6វាអត់ម៉ូឥឡូវនេះខ្ញុំកែដាក់7សាក់មើលតែផ្ដាងនេះវាបែករៀងខ្លាំងដែរវាអាចជាពិបាកដោះដោយសារវាសឹកខ្លាំងដោយសារយើងបែកយូរពេកមកសាក់មើលមួយទៀតបើថាមិនចាញ់ទេផ្សារលុតអត់មានលីងសៀកទេភ្លុតណាសណ្ដោហើយណាមិនមិនកែវាសនាទៅណាជាងមកមុខខ្មៅទៅច្រឡំឃើញពាក្យវែនដូចគ្នាច្រឡំកុំច្រឡំជាងមកមុខខ្មៅប្រចាំស្រុកថ្មពួកនេះគឺជាតិចនិចក្នុងការវាយសបកផ្ដាងដែលជៀបជាមួយនឹងដុំរបស់វាដោយយើងប្រើប្រាស់រៀបគ្របរបស់វាហើយវាមានច្រើនវិធីណាស់មិនមានតែវិធីប៉ុណ្ណេះទេដោយសារពីមុនយើងមិនទាន់មានអាឧបករណ៍នេះគឺមានច្រើនវិធីក្នុងការធ្វើវាធ្វើវាមកមួយមិនជោគជ័យធ្វើមកវិធីទៀតមកវិធីទៀតជោគជ័យធ្វើមកវិធីទៀតមានច្រើនប៉ុន្តែខ្ញុំបង្ហាញតែប៉ុណ្ណេះសិនចុះបាយបាយនេះយល់ឡា